ទូរស័ព្ទ iPhone ដាំត្បូងពេជ្រពណ៌ផ្កាឈូកតម្លៃ750លានដុល្លារមានតែមួយគ្រឿងគត់លើលោកក្នុងពេលសប្តាហ៍នេះតម្លៃ smartphone ត្រូវបានគេសង្កេតឃើញថាមានការកើនឡើងយ៉ាងខ្លាំងជាពិសេសផលិតផលរបស់ក្រុមហ៊ុន Apple ដែលទើបតែប្រកាសចេញ smartphone ចំនួនចុងក្រោយរបស់ខ្លួនគឺ iPhone 16កាលពីយប់មិញប៉ុន្តែអ្វីដែលគួរចាប់អារម្មណ៍ជាងនេះគឺទូរស័ព្ទដែលត្រូវបានផលិតចេញពីក្រុមហ៊ុន Falcon ទៅវិញទេដែលសុទ្ធសឹងតែមានលក្ខណៈប្រណិតនិងមានគុណភាពខ្ពស់បំផុតហើយត្រូវបានប្រើប្រាស់ដោយបុគ្គលល្បីៗដូចជាប្រមុខរដ្ឋមហាសេដ្ឋីនិងសមាជិកនៃគ្រួសាររាជវង្សជាដើមទូយ៉ាងដូចជាទូរស័ព្ទ iPhone 6 Falcon Supernova ដែលត្រូវបានក្រុមហ៊ុន Falcon សហការជាមួយ Apple រចនាឡើងជាពិសេសតែមួយគ្រឿងប៉ុណ្ណោះហើយត្រូវបានប្រកាសដាក់លក់ដំបូងនៅឆ្នាំ2021ក្នុងតម្លៃប្រមាណ 48.5 លានដុល្លារនិងត្រូវបានចាត់ទុកថាជាទូរស័ព្ទដែលមានតម្លៃថ្លៃជាងគេបំផុតលើលោកទូរស័ព្ទដ៏ប្រណិតបំផុតនេះត្រូវបានរចនាឡើងជាពិសេសដោយមាន24ការ៉ាត់ស្របជាមួយតួខ្លួនជាមួយនឹងការដាំពេជ្រពណ៌ផ្កាឈូកដ៏ធំនិងកម្របំផុតនៅផ្នែកខាងក្រោយជំរាបជូនផងដែរថាអាយុងតាមសារព័ត៌មានធំៗជាច្រើនបានបង្ហាញដឹងថាទូរស័ព្ទដ៏មានតម្លៃបំផុតនេះបច្ចុប្បន្នជាកម្មសិទ្ធិរបស់លោកស្រីនីតាអាម៉ានីភរិយារបស់លោកមូកេសអាម៉ានីដែលជាមហាសេដ្ឋីមានជាគេបំផុតនៅតំបន់អាស៊ី